โอเคสวัสดีអ្នកទាំងអស់គ្នាដែលនិយមតាមដានទស្សនានៅក្នុង YouTube Channel របស់សុងមេឌៀទាំងអស់គ្នា Welcome បាទជួបគ្នាម្ដងទៀតហើយនៅខ្ញុំបាទសុងដែលនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីគន្លឹះមួយនៃការ Record Screen នៅក្នុងទូក្នុង Computer របស់ខ្ញុំអញ្ចឹងជាទូទៅការ Record Screen ថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីការ Record Screen នៅក្នុង Computer របស់យើងតើយើងគួរប្រើកម្មវិធីមួយណាដែលល្អបំផុតសម្រាប់បងប្អូនហើយបងប្អូនជ្រើសយកមួយណាអាស្រ័យលើបងប្អូនហើយកម្មវិធីរបស់វាគឺមានច្រើនហើយ function របស់វាមានខុសគ្នាបន្តិចបន្តួចអញ្ចឹងយើងកុំឲ្យខាត់ពេលយូរយើងតាមដានទស្សនាទាំងអស់គ្នាអញ្ខ្ញុំមាន link 5ដែលចង់ណែនាំឬក៏ recommend បងប្អូនអស់គ្នាអំពីការប្រើប្រាស់កម្មវិធី record screen នៅក្នុងកុំព្យូទ័ររបស់យើងមិនថា desktop ឬ laptop ទេអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំប្រើអាលេខ1បាទ OBS កម្មវិធី OBS នេះវាល្អសម្រាប់ខ្ញុំមិនខ្ញុំថាល្អដោយសារថាទី1ហ្នឹងនេះដូចកម្មវិធីដែលខ្ញុំកំពុង record ហ្នឹងទី1វាមានសារៈសំខាន់ណាស់យើងអាច record screen នៅក្នុង computer របស់យើងបានដោយខ្ញុំកំពុង record ឲ្យបងប្អូនទស្សនាអញ្ចឹងបាទខ្ញុំអាច record បានហើយទី2ហ្នឹងខ្ញុំអាច record ឬក៏ live រឿងនៅក្នុង page Facebook របស់ខ្ញុំបានដោយកម្មវិធីនឹងដែរបាទអញ្ចឹងវាមាន function ច្រើនទៀតទី2ហ្នឹងគឺវាអាចបើក camera បានបាទបើកាមេរ៉ានៅក្នុងកម្មវិធីនឹងបានដែលអាចឆ្លងមុខយើងបានដោយសារតែឥឡូវនេះខ្ញុំកំពុងរីខនទៅពេលយប់អញ្ចឹងវាអត់ឃើញមុខអញ្ចឹងខ្ញុំសុបចិត្តបិទកាមេរ៉ាតែខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការបើកាមេរ៉ាមិនមិនអូខេអញ្ចឹងកម្មវិធីទី2ដែលខ្ញុំប្រើដែលខ្ញុំចង់រីខមែនហ្នឹងគឺwebcom បាទ webcom នេះគឺពេញនិយមផងដែរនៅក្នុងកុំព្យូទ័រដែលខ្ញុំឃើញបងប្អូនពីច្រើនក៏ record នៅ webcom នឹង webcom នឹងគឺ function របស់វាគឺប្រើស្រួលផងដែរប៉ុន្តែវាមានវាកម្រិតរបស់វានៅចេញ OBS ណឡើយបាទតែការ record សំឡេងគឺនិយាយទៅខ្ញុំអាចនិយាយថា function របស់វាវាខុសគ្នាអញ្ចឹងណាបងប្អូនបាទអញ្ចឹងទី3 recorder បាទ /en នឹងបាទ en អញ្ចឹង link របស់វាខ្ញុំនឹងដាក់នៅក្នុង description ជូនបងប្អូនអញ្ចឹងបងប្អូនអាចចុចលើ link ហ្នឹងទៅបងប្អូនអាច download បានបាទហើយកម្មវិធីទី4ហ្នឹង Camtasia Studio បាទកម្មវិធីហ្នឹងគឺល្អដែរបងប្អូនអាច download បានអាចប្រើប្រាស់បានហើយទី5គឺ Ocam បាទ Ocam បាទ Ocam នេះគឺខ្ញុំឃើញគេប្រើច្រើនដែរក្នុងកម្មវិធី Ocam ហ្នឹងគឺ recordscreen នៅក្នុងកុំព្យូទ័របានល្អផងដែរតែអ្វីដែលខ្ញុំចង់ recommend ឬក៏ចង់recommend មានថាណែនាំបងប្អូនទាំងអស់គ្នាហ្នឹងគឺកម្មវិធី OBS ហ្នឹងគឺល្អបងប្អូនបងប្អូនអាច record បានច្រើនបាទដូចខ្ញុំកំពុង record អញ្ចឹងអូខេហើយអញ្ចឹងយើងកុំរង់ចាំយូរយើងខ្ញុំបាននឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការ record នៅក្នុង screen ក្នុងកុំព្យូទ័ររបស់បងប្អូនជាមួយនឹង OBS កម្មវិធី OBS របស់គ្នាអូខេឥឡូវនេះខ្ញុំកំពុង record អញ្ចឹងបងប្អូនអាចទស្សនាមួយមួយព្រោះអីវាមានកម្មវិធី2បាទបាទអញ្ចឹងខ្ញុំរំលឹកបងប្អូនអស់គ្នាពេលបងប្អូនចូលមកកាន់កម្មវិធី OBS មកគឺមានទម្រង់បែបហ្នឹងបាទបែបហ្នឹងចឹងថាវាអត់មានអីណាអានេះក៏អត់មានដែរនេះកុំអត់មានដែរអញ្ចឹងបើអត់មានអញ្ចឹងបងប្អូនចុចលើសញ្ញាបងនេះបាទសញ្ញាដកដកឬក៏ remove សញ្ញាបងមានថា add ឬក៏ time អូខេអញ្ចឹងដើម្បី record screen បានបងប្អូនចុចមកកម្មវិធី OBS មកចាំមកបងប្អូនចុចសញ្ញាបងបងប្អូនចុចមកបាទតើវាមាន function ច្រើនតែបងប្អូនអាចដាក់បានតែអ្វីខ្ញុំចង់បង្ហាញគឺមានតែ2ទេបាទព្រោះបើសិនជាបង្ហាញទាំងអស់វាច្រើនចំណាយពេលច្រើនអញ្ចឹងបងប្អូនអាចបងមានចំណងបងប្អូនអាច comment នៅខាងក្រោមនឹងបង្ហាញ function របស់វានេះមួយនេះមួយជូនបងប្អូនបាទបាទដោយសារបើយើងអនុវត្តទៅវាត្រូវការពេលវាច្រើនអ
display sculpture display sculpture នឹង để ខ្ញុំ កំពុង record នឹង ឯង អញ្ចឹង យើង I record screen មាន ថា display នឹង I record screen ទាំង មូល នេះ sculpture មាន ថា យើង thought screen ទាំង មូល នឹង ជូន មាន ថា យើង record screen ទាំង មូល បាទ អញ្ចឹង បើ record screen ទាំង មូល បាទ បងប្អូន ចុច លើ វា មក បាទ ចុច លើ display sculpture នេះ មក okay ដោយ សារ តែ ខ្ញុំ មាន មួយ បាទ នេះ នេះ data ដែល ខ្ញុំ មាន មួយ នេះ ហើយ នេះ អញ្ចឹង បាន ខ្ញុំ ចុច មួយ ទៀត មក វា ចេញ សញ្ញា sculpture 2 អញ្ចឹង តែ ត្រង់ ចំណុច នេះ បងប្អូន អាច ដូរ ឈ្មោះ ដាក់ ឈ្មោះ ខ្លួន ឯង ថា ដាក់ កម្មវិធី អុយ មួយ យ៉ាង ទៅ បងប្អូន អាច ដូរ បាន ណា បាទ តែ តែ ខ្ញុំ អត់ ចង់ ដូរ ទេ ខ្ញុំ ចង់ ដាក់ ធម្មតា អញ្ចឹង តែ មក ខ្ញុំ ចុច okay បាទ ចុច okay មក វា ចេញ ត្រជាក់ អុយ បងប្អូន ឃើញ ចេញ 2 ឯង អានេះ ខ្ញុំ កំពុង record អានេះ អា ថ្មី បាទ អញ្ចឹង វា រៀង ញ៉ាញ់ តិច តែ បងប្អូន មើល មួយ មួយ ឲ្យ យល់ បាទ អញ្ចឹង អានេះ អា ថ្មី ខ្ញុំ ចង់ ណែ ដើម នឹង គឺ អា ថ្មី ចា អា ថ្មី បើ ចេញ មក អញ្ចឹង អត់ អី ប្របាក់ ទេ បងប្អូន ពេល បងប្អូន ឃើញ អញ្ចឹង វា ថា វា កំពុង តែ ចេញ តម្រង ដើម្បី ឲ្យ យើង record ហើយ អញ្ចឹង បងប្អូន អាច ចុច okay បាទ មិន បាច់ កែ ទេ ចុច តែ okay មក okay មក វា ចេញ អញ្ចឹង ឲ្យ ពេល ចុច ចេញ អញ្ចឹង នេះ បងប្អូន ឃើញ មាន ក្រហម ទេ ជាមួយ ខ្ញុំ បងប្អូន នេះ អា ចាស់ ហើយ អា នេះ អា ថ្មី មាន ថា វា កំពុង តែ ដាក់ រូប ផ្ទៀង ពាក កណ្ដាល វា ដាន ត្រឹម ឯង ត្រឹម ឯង ឲ្យ យើង អញ្ចឹង ណា យើង record បាន ត្រឹម ឯង ទេ បាទ អញ្ចឹង ដើម្បី យើង record ពេញ computer បាន យើង ទាញ វា នេះ ចេញ ចុច សញ្ញា នេះ មក ចុច ត្រួត ត្រង់ នេះ មក ចុច អាប់ ទាំង លើ ដែល យើង record ថ្មី នេះ មក តែ មក យើង ទាញ កន្លែង សញ្ញា ជ្រុង នេះ ចុច ឲ្យ U មក យើង ទាញ អញ្ចឹង ណា ទាញ ឲ្យ ពេញ ជាមួយ នឹង ecrom នេះ ណា មាន ន័យ ថា ឲ្យ វា ពេញ វា ថត ពេញ ពី computer យើង ពេញ ecrom ប្រហែល ឯង okay ចំណុច បន្ទាប់ មើល ចំណុច នេះ បាទ desktop audio បាទ audio មាន ថា desktop audio មាន សំឡេង audio ដែល យើង ត្រូវ record វា មាន 2 បងប្អូន ឃើញ ទេ okay សម្រាប់ computer ខ្ញុំ គឺ វា មាន mic វា ដូច មាន mic ទូរស័ព្ទ អញ្ចឹង វា អាច record ដោយ មិន បាច់ ប្រើ microphone បាទ អញ្ចឹង យើង អាច record ផ្ទាល់ បាន តែ បងប្អូន ខ្លះ គាត់ មាន microphone គាត់ អាច ដុត ឌុយ ដុត អី អញ្ចឹង មក ដូច អ្នក cover អញ្ចឹង ណា បាទ okay ចំណុច ទី 1 បើសិន ជា បងប្អូន ចង់ ប្រើ desktop audio អត់ ចង់ ឲ្យ ឮ សំឡេង ខាង ក្រៅ បងប្អូន អាច ប្រើ អា ហ្នឹង ណា បាទ បងប្អូន ចុច បើក មក okay អញ្ចឹង វា ឮ សំឡេង ទាំង desktop ដែល យើង កំពុង តែ ប្រើ មិន ថា បទ ចម្រៀង អី យើង បើក អញ្ចឹង វា ឮ អញ្ចឹង ណា អញ្ចឹង វា ស្រូប បាន ទាំង អស់ វា ឮ អញ្ចឹង ទៅ ចំណុច ទី 2 mic ហើយ នឹង AUX ខ្ញុំ មិន ដឹង ពាក្យ ពេញ មិន ទេ mic អូយ នឹង AUX ហ្នឹង មាន ថា សំឡេង នៅ លើ desktop របស់ យើង នេះ សំឡេង mic ណា បាទ សំឡេង mic ដែល យើង មាន mic ដូច ទូរស័ព្ទ ដែល យើង អាច និយាយ ឆ្លង ឆ្លើយ ទៅ ម្នាក់ ទៅ ម្នាក់ អញ្ចឹង ណា និយាយ demo យើង និយាយ ទៅ ឮ គេ ទៅ វិញ អញ្ចឹង ណា បាទ អញ្ចឹង បើសិន ជា បងប្អូន ចុច បិទ អា នេះ មាន ថា វា អត់ ឮ សំឡេង នៅ ក្នុង mic ក្នុង computer របស់ យើង ទេ តែ បើ យើង បើក មាន ថា ទោះ បី យើង record បិទ ចុច នៅ ក្នុង desktop របស់ យើង ហើយ យើង បើក mic នេះ មាន ថា សំឡេង របស់ យើង គឺ ត្រូវ បាន ស្រូប ចូល ទាំង អស់ យើង និយាយ មក មាន ថាសំឡេង របស់ យើង ទាំង ប៉ុន្មាន គឺ ស្រូប ចូលក្នុង នេះ ទាំង អស់ បាទ okay បើសិន ជា បងប្អូន ចង់ បិទ desktop បាន បើ បងប្អូន record ដូច ខ្ញុំ អញ្ចឹង បងប្អូន អាច ចុច បិទ desktop បាន តែ កុំ បិទ mic នេះ បើសិន ជា បងប្អូន បិទ mic នេះ មាន ន័យ ថា បងប្អូន អត់ record សំឡេង ខ្លួន ឯង ឮ ទេ គឺ បិទ សំឡេង អញ្ចឹង បងប្អូន ចុច ពាក់ អស់ នឹង ទៅ និយាយ ស្អី ទេ បាទ អញ្ចឹង បើ use through បងប្អូន បើក ទំព័រ អញ្ចឹង ក៏ បាន ឬ ក៏ បិទ desktop audio ក៏ បាន okay បើតែ សម្រាប់ ខ្ញុំ គឺ ចុច បើក ទំព័រ ស្រួល ដូច ខ្ញុំ ចង់ ធ្វើ video ណា មួយ អញ្ចឹង បង្ហាញ តិចតិច អញ្ចឹង ខ្ញុំ អាច ឲ្យ ឮ សំឡេង នៅ ក្នុង desktop បាន okay បន្ទាប់ មក ទៀត ចំណុច ទី 3 ចំណុច ចុង ក្រោយ គឺ ការ record បាទ បងប្អូន ឃើញ នេះ ចុច មក ខាង នេះ មក ខាង សាម ដៃ បង ឃើញ បងប្អូន ឃើញ មាន start stream 1 stop recording 1 studio mode setting exit okay ខ្ញុំ បង្ហាញ តិច មក start stream មាន នេះ មាន ថា បើសិន ជា បងប្អូន ចង់ line សំទោស ចង់ line ឬ ចូល ទៅ ក្នុង page Facebook របស់ បងប្អូន បងប្អូន ត្រូវ ចុច ពាក្យ ថា start streaming ដើម្បី line Facebook តែ មុន នឹង line បងប្អូន ត្រូវ ចូល setting នេះ ដើម្បី កំណត់ បាទ បើសិន ជា បងប្អូន ចង់ ដឹង បងប្អូន អាច comment talk សួរ ខាង ក្រោម បាន ខ្ញុំ នឹង ធ្វើ ជូន បងប្អូន ពី function ហ្នឹង តែ ដែល ចំណុច ដែល ខ្ញុំ ចង់ បង្ហាញ គឺ ការ record screen ទេ បាទ ទៅ មក ទៀត stop recording បាទ ចំណុច នេះ ដែល បងប្អូន ត្រូវ អនុវត្ត នៅ ពេល ដែល បងប្អូន record screen okay
បើសិនជាបងប្អូនអត់ទាន់ record បងឃើញពាក្យថា start record អញ្ចឹងណាបងប្អូនប៉ុន្តែដោយសារតែខ្ញុំកំពុងតែ record អញ្ចឹងវាចេញសញ្ញា stop recording បើខ្ញុំចុច stop recording មានថាខ្ញុំឈប់ record ជូនបងប្អូនហើយខ្ញុំ stop ខ្ញុំឈប់អញ្ចឹងណាអូខេអញ្ចឹង studio mode នេះចង់មានថាតាក់ទងសំឡេងហើយ setting នេះតាក់ទងនឹងការ live script អីអញ្ចឹងទៅហើយ exit នេះមានថាស្មើនឹង back មកស្មើនឹងថយក្រោយឬថប់ត្រឡប់ទៅវិញអញ្ចឹងណាអូខេសង្កេតថាបងប្អូនអាចយល់ពីការប្រើប្រាស់អូខេនៅចំណុចមួយទៀតបាទចំណុចមួយទៀតហ្នឹងការប្រើប្រាស់កាមេរ៉ាបាទកាមេរ៉ាដូចខ្ញុំមើលវីដេអូខ្ញុំខាងក្រោមទៅគឺខ្ញុំបងប្អូនការប្រើប្រាស់កាមេរ៉ារបស់វាដើម្បីប្រើប្រាស់កាមេរ៉ាបានបងប្អូនចុចពាក្យថា add នេះមកបាទសញ្ញាបងទីមកទៅមកបងប្អូនរូបពាក្យថាអូខេចាំតិចសិនអូខេអូខេវីដេអូ capture device បាទបងប្អូនចុចពាក្យហ្នឹងមកវីដេអូ capture device មានថាវាចេញកាមេរ៉ាយើងបងប្អូនអូខេអញ្ចឹងបងប្អូនចុចលើវាមកអូខេអញ្ចឹងវាចេញចេះឲ្យអញ្ចឹងបងប្អូនដូរឈ្មោះក្បាលមិនបាច់ដូរក្បាលអញ្ចឹងបងប្អូនចុចអូខេមកវាចេញកាមេរ៉ាយើងអូខេគេបងប្អូននេះរូបខ្ញុំហ៎អញ្ចឹងបើពេលចេញអញ្ចឹងបងប្អូនមិនភ័យមិនភ័យទេអញ្ចឹងវាដាក់ post straight ហើយនឹង color spanning div call វាយើងដាក់ចង់ដូរដាក់ហ្នឹងក៏បានដាក់អញ្ចឹងក៏បានអូខេឥឡូវមកទៀតមានចេញឲ្យទេអញ្ចឹងនឹងដាក់អញ្ចឹងហើយនិយាយទៅបងប្អូនអាចកែប្រែតិចតិចមកបើសិនជាបងប្អូនចង់កែប្រែទេបងប្អូនដាក់ដូចខ្ញុំអញ្ចឹងក៏បានអូខេអញ្ចឹងយើងចុចអូខេមកវាចេញកាមេរ៉ាហើយចាំមើលអូខេអញ្ចឹងនេះកាមេរ៉ាយើងអាចដូចពួកបង YouTuber ហ្នឹងគាត់តែងថត reaction ហ្នឹងគឺគាត់តែងប្រើកាមេរ៉ាអញ្ចឹងឬក៏កាមេរ៉ា Pro កាមេរ៉ាផ្សេងផ្សេងក្រាវវាហ្នឹងណាអូខេអញ្ចឹងបងប្អូនអាចប្រើប្រាស់កាមេរ៉ានេះដាក់កន្លែងផ្សេងកន្លែងណាក៏បានឬក៏យើងអាច zoom មកទូចឬអាច thumb អាស្រ័យលើបងប្អូនចំនួនចឹងអញ្ចឹងអញ្ចឹងបងប្អូនអាចប្រើកាមេរ៉ាហ្នឹងបានអញ្ចឹងបងប្អូនអាចដាក់ទៅណេះឬក៏ដាក់ទីនេះបាទអញ្ចឹងបងប្អូនអាចប្រើកាមេរ៉ាបានអូខេជាការពិតខ្ញុំចូលចិត្តប្រើកាមេរ៉ាដែរដើម្បីឃើញមុខអញ្ចឹងទៅបងប្អូនអាចស្គាល់ថាអូខេ YouTube ខ្ញុំនឹងមានការបញ្ចូលច្បាស់លាស់ឬក៏ខ្វះខាតអញ្ចឹងបងប្អូនអាចចាំឈ្មោះខ្លះតាកតូអញ្ចឹងណាតែពីច្រើនពេលខ្ញុំ record យប់អញ្ចឹងខ្ញុំអត់ប្រើកាមេរ៉ាទេដូចពេលឡើងអញ្ចឹងគឺមើលមកឃើញអូខេអូខេសង្ឃឹមថាបងប្អូននឹងយល់ហើយនឹងអាចទទួលបានបើសិនជាបងប្អូនមានចម្ងល់ឬក៏សំណួរទាក់ទងនឹងកម្មការប្រើប្រាស់កម្មវិធី OBS ឬកម្មវិធីផ្សេងៗអាច comment សួរនៅខាងក្រោមបានខ្ញុំនឹងព្យាយាមរកដំណោះស្រាយឬក៏ឆ្លើយតបនៅកាន់បងប្អូនវិញអូខេអញ្ចឹង complete ជួយ subscribe channel ខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដើម្បីធ្វើវីដេអូក្រោយជូនបងប្អូនទាំងអស់គ្នាហើយ complete like ផងដែរបាទអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅឱកាសក្រោយបាយបាយ